មកដឹងនៅប្រវត្តិសង្ខេបនៃវត្តប្រដាកដែលជាវត្តចំណាស់មួយ ជាពិសេសជាងនោះទៅទៀតនោះគឺយកខឿននៃព្រះវិហារធ្វើជាចេតិយដើម្បីតម្កល់នៅអដ្ឋិធាតុបាទសូមបងប្អូនជួយចុច Subscribe ដើម្បីជាកម្លាំងចិត្តក្នុងការផលិតវីដេអូជាបន្តទាក់ទងទៅនឹងវត្តវាអារាមប្រពៃណីវប្បធម៌និងទេសចរណ៍ផងដែរ បាទថ្ងៃនេះខ្ញុំបានធ្វើដំណើរទៅកំសាន្តនៅភ្នំបូកដើម្បីទៅមើលវត្តវាអារាមនិងព្រះវិហារដ៏ចំណាស់មួយនៅភ្នំបូករួចត្រឡប់មកវិញតាមផ្លូវព្រះដាដល់ចំណុចបែកជា4បត់ឆ្វេងដើម្បីត្រឡប់ទៅក្រុងវិញប៉ុន្តែឆ្លៀតពេលចូលមកមើលនិងសិក្សាតកតងទៅនឹងវត្តប្រដាដែលនៅភូមិហៅថាវត្តព្រះដាស្ថិតនៅក្នុងភូមិប្រដាឃុំប្រដាស្រុកបន្ទាយស្រីខេត្តសៀមរាបបាទសង្កេតមើលតាមដងផ្លូវស្អាតសមជាភូមិគំរូនៅក្នុងភូមិប្រដានេះពិតប្រាកដមែនបាទតាមផ្លូវនេះពុំមានប្រជាពលរដ្ឋលក់ដូរអាហារប្រចាំតំបន់ដូចជាទៅខាងផ្លូវចេញពីប្រាសាទមេបុនខាងកើតនោះទេប្រសិនបើយើងធ្វើដំណើរចេញពីប្រាសាទមេបុនគឺសម្បូរទៅដោយអាហារដូចជានំបញ្ចុកជ្រូកអាំងនំអាកោខ្ទិះដែលល្បាញល្បីទៅតាមប្រព័ន្ធសោភីឌាផងដែរបាទធ្វើដំណើរចេញពីផ្លូវបំបែកប្រដាចូលមកក្រុងវិញប្រមាណជិត1គីឡូដល់ផ្លូវបំបែកនៅខាងឆ្វេងដៃនឹងទៅឃើញខ្លោងទ្វារមួយដែលសរសេរថាឋិតស្ថារាមរាំងសីហៅវត្តប្រដាបាទ Channel វត្តអារាមទូសូមគោរពអនុញ្ញាតក្រាបថ្វាយបង្គំសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងបងប្អូនទាំងអស់ក្នុងនិងក្រៅប្រទេសមកស្គាល់ប្រវត្តិសង្ខេបទាក់ទងទៅនឹងវត្តឋិតស្ថារាមរាំងសីហៅវត្តព្រះដាឬវត្តប្រដាស្ថិតនៅក្នុងភូមិប្រដាឃុំប្រដាស្រុកបន្ទាយស្រីខេត្តសៀមរាបដែលមានព្រំប្រទល់ខាងជើងជាប់ប្រព័ន្ធទួលបារាយខាងត្បូងជាប់នឹងភូមិតត្រៃខាងកើតជាប់នឹងព្រៃវត្តចាស់និងខាងលិចជាប់នឹងថ្នល់ជាតិដែលមានចម្ងាយពីក្រុងសៀមរាបប្រមាណជា9គីឡូម៉ែត្រយើងអាចធ្វើដំណើរប្រើរយៈពេលប្រមាណជាង20នាទីវត្តប្រដានេះត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1855ដោយអតីតព្រះចៅអធិការព្រះនាមឆែមនិងអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តបុព្វហេតុដែលនាំឲ្យដាក់ឈ្មោះថាវត្តឋិតស្ថារាមរង្សីហៅវត្តប្រដាឬវត្តព្រះដាដោយពុទ្ធបរិស័ទយល់ឃើញថាវត្តនេះជាវត្តចំណាស់មានអាយុកាលរាប់រយឆ្នាំហើយស្ថិតនៅក្នុងភូមិប្រដាទើបដាក់ឈ្មោះថាវត្តព្រះដារហូតមកដល់បច្ចុប្បន្នមុនឆ្នាំ1975វត្តនេះគឺបានកសាងតែបូតមួយប៉ុណ្ណោះដែលបានការអនុញ្ញាតពីលោកមេឃុំឈ្មោះដិនក្រោយពីឆ្នាំ1979បានដឹកនាំកសាងឡើងវិញដោយព្រះតេជគុណប្រុកនិងបានការអនុញ្ញាតដោយលោកមេឃុំតូចឈុននិងលោកអភិបាលស្រុកច្រឹកលឿងជាបន្តមកទៀតបានដឹកនាំដោយព្រះតេជគុណអឺហឿនជាព្រះគ្រូចៅអធិការបានកសាងសមិទ្ធផលដូចជាព្រះវិហារកុដិនិងសាលាឆទានជាដើមបាទចំណុចពិសេសនៃវត្តប្រដាបើសង្កេតឃើញទៅថានៅជុំវិញខឿននៃព្រះវិហារគឺបានកសាងធ្វើជាប្រឡោះចេតិយដាក់នៅអដ្ឋិធាតុបុព្វការីជនឬបងប្អូនកូនក្មួយដែលបានមរណភាពឬអនិច្ចធម៌ទៅហើយ បាទកុំភ្លេចជួយចុច Subscribe ដើម្បីជាកម្លាំងចិត្តក្នុងការផលិតវីដេអូជាបន្តទៅតងទៅនឹងវត្តវាអារាមប្រពៃណីវប្បធម៌និងទេសចរណ៍ផងដែរដែលជាពិសេសជាងនោះទៅទៀតគឺមានគោលបំណងចង់ឲ្យយុវជនចូលវត្តឲ្យបានច្រើនច្រើននិងឲ្យវត្តអារាមក្លាយទៅជាកន្លែងទេសចរណ៍បែបព្រះពុទ្ធសាសនា បាទ Channel វត្តអារាមធួខុសត្រូវដោយប្រការណាសូមមេត្តាកន្តីអភ័យទោសសូមអរគុណនិងអរព្រះគុណ។